ស្ដាប់ឲ្យច្បាស់ណាប្រសិនបើអ្នកទាំងអស់គ្នាមានស្បែកក្បាលដែលមានបញ្ហាអង្គេគឺអាចព្យាបាលឲ្យជាបានប៉ុន្តែអត់មានវិធីព្យាបាលឲ្យជាដាច់ 100% ទេអញ្ចឹងជារឿយរឿយវានឹងឡើងម្ដងហើយម្ដងទៀតបើសិនជាអ្នកទាំងអស់គ្នាអត់ចេះថែទាំស្បែកក្បាលទេហេតុអីក៏វាឡើងមកម្ដងទៀតអង្គេដែលមាននៅលើស្បែកក្បាលរបស់យើងភាគច្រើនគឺបណ្ដាលមកពីពពួកផ្សិតបាឡាហ្សាស៊ីដែលផ្សិតនេះគឺជាធម្មតាគឺមាននៅលើស្បែកយើងអត់បង្កបញ្ហាអីទេប៉ុន្តែនៅពេលដែលវាដុះលូតលាស់ច្រើនហួសហេតុវានឹងបង្កឲ្យឡើងជាងគេឡើងមកដែលការដុះលូតលាស់ច្រើនខុសធម្មតាហ្នឹងគឺមានមូលហេតុជាច្រើនដូចជាបំរែបំរួលអរម៉ូនបញ្ហា stress ស្បែកក្បាលរបស់យើងអាចប្រតិកម្មជាមួយនឹងផលិតផលដែលយើងប្រើលើស្បែកក្បាលឬមួយក៏នៅលើសក់របស់យើងហ្នឹងឬមួយក៏ស្បែកក្បាលរបស់យើងផលិតខ្លាញ់ច្រើនហួសហេតុឬមួយក៏ស្ងួតជ្រុលនឹងការប្រើប្រាស់ថ្នាំមួយចំនួនជាពិសេសពពួកថ្នាំផ្សះជាដើមធ្វើដូចម្តេចដើម្បីកម្ចាត់អង្គេនេះសម្រាប់ការព្យាបាលគឺយើងមានតាំងពីផលិតផលបែបជា cosmetic ដែលមានលក់នៅលើទីផ្សារហើយនឹងផលិតផលថ្នាំពេទ្យប៉ុន្តែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមសាកប្រើពីផលិតផលបែប cosmeticមុនសិនព្រោះភាគច្រើនផលិតផលសម្ភារកសក់ចាត់គេបែបថ្នាំពេទ្យគឺរៀងធំក្លិនបែបថ្នាំពេទ្យដែលអ្នកមួយចំនួនអាចនឹងអត់ស្ូវជឿចិត្តប្រើទេផលិតផលដែលខ្ញុំទៅសាកថ្មីថ្មីនេះហើយឃើញថាមានប្រសិទ្ធភាពក្នុងការគ្រប់គ្រងស្បែកក្បាលគេរបស់ខ្ញុំគឺ Chlorine Exfoliating Mask ដែលនេះគឺជាប្រភេទម្សៅវាមានរូបមន្តសំខាន់គឺ Galanga វាហៅថារំដេងដែលគេរកឃើញថារំដេងហ្នឹងមានប្រសិទ្ធភាពក្នុងការកម្ចាត់អង្គេគឺ4ដងខ្លាំងជាងសារធាតុ San Perotion ទៀតហើយនៅក្នុងនេះក៏មានសារធាតុ Lactic Acid ដែលជាសារធាតុមួយស្ថិតនៅក្នុងគ្រួសារសារធាតុជំរុញកោសិកាចាស់ AHA អញ្ចឹងហើយវាជួយជំរុញកោសិកាចាស់នៅលើស្បែកក្បាលរបស់យើងការពារឡើងអង្គេហើយធ្វើឲ្យស្បែកក្បាលរបស់យើងមានអារម្មណ៍ថាស្រស់ស្រាយហ្មងវិធីប្រើគឺយើងចាក់ម្សៅសាប៊ូដាក់បាតដៃរួចហើយយើងបន្តទឹកញីឲ្យម្សៅនឹងលាយឲ្យឡើងបែបជាពពុះសិនណាបន្ទាប់មកទៅយើងដាក់នៅលើស្បែកក្បាលរបស់យើងដែលសើមហ្នឹងគឺញីឲ្យសពចូលស្បែកក្បាលរបស់យើងសំយើងទុកវាចោលប្រហែលជា1ទៅ2នាទីហើយធ្វើការលាងទឹកចេញហើយពីលាងទឹកហើយគឺអ្នកទាំងអស់គ្នាអាចបន្តជាមួយនឹងក្រែមបន្ទន់សក់គឺជាការស្រេចសម្រាប់ការព្យាបាលអង្គេនេះគឺយើងប្រើ2ដងក្នុង1អាទិត្យហើយប្រើឲ្យជាប់គ្នារយៈពេល1ខែពេញហ្មងហើយសម្រាប់ខ្ញុំគឺខ្ញុំសាកបាន3អាទិត្យគឺឃើញថាស្បែកក្បាលរបស់ខ្ញុំគឺអត់មានឡើងគេឡើងមកទេហើយក៏អត់ស្ូវឡើងប្រេងលឿនដូចមុនដែរក្រៅពីការព្យាបាលអង្គេឲ្យជាហើយអ្នកទាំងអស់គ្នាកុំប្រហែលឲ្យសោះពួកអីវានឹងអាចឡើងមកម្ដងទៀតដូច្នេះអ្នកទាំងអស់គ្នាត្រូវតែមានសាប៊ូព្យាបាលអង្គេដែលយើងប្រើសម្រាប់ការបង្ការនេះហើយនៅក្នុងម៉ាក Chlorine នេះក្រៅពីសាប៊ូកម្ចាត់អង្គេប្រភេទម្សៅក៏មានជាប្រភេទសាប៊ូសម្រាប់កក់សក់ដែរគឺ Chlorine Balancing Shampoo ដែលនៅក្នុងនេះគឺមានរូបមន្តដូចគ្នាបែបបាត់ទៅនឹងប្រភេទសាប៊ូម៉ាស់កញ្ចប់នេះដែរគឺនៅក្នុងនេះគឺមាន Galangal Lactic Acid ដូចគ្នាប៉ុន្តែជាប្រភេទសាប៊ូកក់សក់ដែលយើងអាចកក់បានរៀងរាល់ថ្ងៃបើសិនអ្នកទាំងនេះមានស្បែកក្បាលប្រភេទប្រេងដែលការប្រើប្រាស់គឺយើងអាចចាក់ប្រមាណផែជាកលាសាព្រាបាយចាក់លើស្បែកក្បាលដែលសើមហើយយើងញីឲ្យចូលសពនៅលើស្បែកក្បាលហើយបន្ទាប់មកគឺយើងអាចលាងចេញហើយបន្តដោយក្រែមបន្ទន់សក់គឺជាការស្រេចចំពោះខ្ញុំចិត្តសាប៊ូនេះត្រង់ថាងាយស្រួលប្រើហើយមានក្លិនក្រអូបបែបដេងគឺក្រោយលាងចេញស្បែកក្បាលគឺមានអារម្មណ៍ថាត្រជាក់មានអារម្មណ៍ថាស្រាលស្បែកក្បាលហ្មងផលិតផល Mac Chlorine គឺជាផលិតផលរបស់ប្រទេសបារាំងហើយ Mac នេះដែរគឺបង្កើតឡើងក្នុងឆ្នាំ1965ហើយផលិតដោយមន្ទីរពិសោធន៍ Pierre Fabre ដែលជាមន្ទីរពិសោធន៍ផលិតផល Avène ផងដែរហើយនៅក្នុង Mac Chlorine នេះគឺមានផលិតផលច្រើនមែនទែនជាពិសេសគឺពពួកផលិតផលសាប៊ូកក់សក់ច្រើនប្រភេទហើយនិងផលិតផលដែលប្រើប្រាស់សម្រាប់កូនងាដែលអ្នកទាំងអស់គ្នាអាចធ្វើការកម្មង់ហើយនិងសាកសួរព័ត៌មានបន្ថែមតាមរយៈ Facebook ហើយនិង IG របស់ Chlorine Cambodia បាន